ទូកងនៅក្នុងប្រទេសកម្ពុជាបាយស្គាល់ឈ្មោះប៉ុណ្ណាក្នុងមួយទូកប្រហែល1000 ស្ដេចទុងស ដាច់ដងស បាទ មួយ បាទព្រះអង្គធំ ពីរ តួ3 អីគេ តួ3 អីឈ្មោះណាមួយម៉ាត់ហ្នឹងឈ្មោះឲ្យពេញពេញហ៎ អីដមតួ3 បដងតួ3 បាទ ទូកហ្នឹងនៅខេត្តណាវិញ នៅតួ3 អូខេមួយទៀតឈ្មោះឲ្យពេញហ៎ឈ្មោះឲ្យពេញហ៎បានហើយ អឺ វាជាងព្រៃ មីជាងព្រៃមីជាងព្រៃ អរអរបងប្រយ៉ងហ៎អរបងប្រយ៉ងណា យិភេមនៅយិភេមយិភេម គេភេមមួយម៉ាត់ហ្នឹង បាទនឹងមកចឹងមក អូខេឥឡូវមួយទៀតឥឡូវសុំមួយទូកអីគេដែលល្បីនៅក្នុងខេត្តកំពង់ចាមមាន2 3គ្រឿងហ៎ ផ្សាយ អេឲ្យឈ្មោះឲ្យពេញណា អឺ អេឲ្យបងប្រយ៉ងណាបងប្រយ៉ងបងប្រយ៉ងក៏ដោយ អឺមហាសង្ស័យសង្ស័យជ័យ បាទនេះកំពុងអ្នកអ៊ំទុកបាទឥឡូវខ្ញុំសុំមួយអត់ចាំឬក៏ភ័យ ភ័យភ័យ ភ័យ បាទភ័យ មិនភ័យ ភ័យតិចអទីមក ឥឡូវហៅឈ្មោះទុកតិចមិនអត់តឲ្យនិយាយអត់ច្បាស់អត់មានស៊ីអត់មានអីទេអត់ស្គាល់ស៊ីទេ បាទ ចប់ឥឡូវគាត់ថាប៉ុណ្ណឹងបានទេគាត់ស្គាល់ទេបាទប៉ុណ្ណឹងអរគុណច្រើន។